រុស្ស៊ីចាត់អាមេរិកកំពុងញុញង់ឲ្យមានកំហឹងបំផានសហគមន៍អន្តរជាតិអំពីស្ថានភាពបាត់ជ្វិចអុយក្រែន មានការបាត់តង្កិចគ្នាយ៉ាងក្តៅគគុករវាងអ្នកឯកទេសកជនរុស្ស៊ីនិងស៊រដ្ឋអាមេរិកនៅក្រមប្រឹក្សាសម្ន្តិសុខអង្គការសហប្រជាជាតិកាលពីថ្ងៃច័ន្ទទី31ខែមករាបន្ទាប់ពីស៊រដ្ឋអាមេរិកបានអំពាវនាវឲ្យកោះប្រជុំដើម្បីពិភាក្សាអំពីការកានឡើកកងទ័ពរបស់ទីក្រុងមូស្គូនៅតាមបណ្តោយព្រំដែនជាប់ប្រទេសអ៊ុយក្រែននេះបាទតាមសារព័ត៌មាន BBC ចេញផ្សាយនៅថ្ងៃទី1ខែកុម្ភៈឆ្នាំ2022ឯកអគ្គរដ្ឋទូតស៊រដ្ឋអាមេរិកលោកស្រី Linda Thomas Greenfield បាននិយាយថា ការប្រមូលផ្ដុំនោះគឺជាការប្រមូលផ្ដុំកងទ័ពដីធំៗរបស់រ俄បានឆ្លពប្រទះនៅក្នុងរយៈពេលប្រហែលទស្សវត្សរ៍មកនេះប៉ុន្តែស ாம் ភិគេគីរុស៊ីរបស់លោកស្រីបានចោទប្រកាន់អាមេរិកពីបទញញួរឲ្យមានគំហងនឹងការជ្រៀតជ្រែកដែលมันអាចទៅយកបាននៅក្នុងកិច្ចការរុស៊ីជាមួយគ្នានេះសារដ្ឋអាមេរិកនិងអង់គ្លេសបានសន្យាដាក់ទណ្ឌកម្មថ្មីបន្ថែមទៀតប្រឆាំងបាររុស៊ីឈ្លានពានអ៊ុយក្រែននៅក្នុងកិច្ចប្រជុំក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិកាលពីថ្ងៃច័ន្ទឯកអគ្គរដ្ឋទូតរុស៊ីលោក បារស៊ីលីនៃប៊ិនស៊ីបាននិយាយថាມັນមានផតតាងណាមួយដែលបានបង្ហាញថារុស្ស៊ីកំពុងរៀបចំស្កាមភាពយោធាប្រឆាំងនឹងអ៊ុយក្រែននោះទេហើយការកសាងកងតបរបស់ខ្លួនមិនត្រូវបានបញ្ជាក់ដោយអង្គការសិទ្ធិប្រជាជាតិនោះឡើយលោកបាននិយាយថាចញឹកញាប់រុស្ស៊ីបានដាក់ពង្រេតកងតបទៅលើទឹកដីរបស់ខ្លួនហើយថានេះមិនមែនជារឿងរបស់ទីក្រុងវ៉ាស៊ីនតោនោះទេរដ្ឋាភិបាលរបស់លោកបៃដិនកំពុងតែបង្កើនភាពតានតឹងនឹងវូហាសាសហើយបង្កអឲ្យមានការកើនឡើងនៃចំនួនទន្ទឹមនឹងនោះលោកស្រី លោក Thomas Greenfield បានលើកឡើងថាសេរដ្ឋអាមេរិកនៅតែជាថាមានដំណាក់ស្រាយការទូតប៉ុន្តែបានប្រមានថាសេរដ្ឋអាមេរិកនឹងជាត់ប្រធាននការយ៉ាងមឹងម៉ាត់ប្រឆិនបាររុស៊ីវាយចោលអ៊ុយក្រែនលោកស្រីបានបញ្ថាំថាទីក្រុងមូស្គូកំពុងនឹងបង្កើនកងកម្លាំងរបស់ខ្លួនដែលដាក់ពង្រាយនៅក្នុងប្រទេស Belarus នៅជិតព្រំដែនភាគខាងជើងប្រទេសអ៊ុយក្រែនដល់ទៅ30000នាក់ជាមួយគ្នានេះឯកអគ្គរដ្ឋទូតរុស្ស៊ីលោក Nebenzie ក៏បានសង្កត់ធ្ងន់ថានេះមិនមែនគ្រាន់តែជាការចលាចលដែលมันអាចទៅលើក បាននៅក្នុងកិច្ចការផ្ទៃក្នុងនៃរដ្ឋរបស់យើងប៉ុណ្ណោះទេប៉ុន្តែសរដ្ឋអាមេរិកកំពុងតែពងបំផានសកម្មអន្តរជាតិអំពីស្ថានភាពបច្ចុប្បន្ននៅក្នុងតំបន់និងហេតុផលសម្រាប់ភាពតានតឹងពិភពលោកនាពេលបច្ចុប្បន្នផងដែរគំមិនជាក់ថាការប្រជុំសប្តាហ៍កំពុងទៅប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានស្នើឲ្យបណ្ដាប្រទេសលោកខាងលិចបិញ្ឈប់ការញុញងដោយគ្មានមូលដ្ឋានច្បាស់លាស់ចំពោះការដាក់ពង្រាយទាហានរុស្ស៊ីនៅតាមព្រំដែនដោយសារតែភាពច្របូកច្របល់នេះកម្ពុជា ធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចអ៊ុយក្រែនលោកសេឡែនស្គីបាននិយាយថាយើងមិនត្រូវការការផៃស្លនស្លោនេះទេប៉ុន្តែវាហាក់ដូចជាវាស្ថិតនៅក្នុងផលប្រយោជន៍របស់លោកខាងលិចដែលកំពុងប្រាវហាសាបំភ្លឺនៃការកម្រៀនកំហៃរបស់រុស្ស៊ីហើយទីក្រុងគៀវក៏មិនបានមកឃើញពីការកម្រៀនកំហៃមកលើអ៊ុយក្រែនពីសម្ណាក់រុស្ស៊ីនោះឡើយ